ដែលឡែកក្នុងថ្ងៃនេះរួមមានពុទ្ធបរិស័ទនៅភូមិពោរៀងឃុំអូប្រាសាទស្រុកមង្គលបុរីនិងពុទ្ធបរិស័ទនៅភូមិប៉ោយសំរោងខេត្តបន្ទាយមានជ័យបានចូលរួមទ្រទ្រង់ការសិក្សារៀនសូត្ររបស់សាមណេរសិស្សទ្រទ្រង់ចង្ហាន់ព្រះសង្ឃនិងទ្រទ្រង់វិស័យកសាងនានានៅក្នុងវត្ត លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃអង្គារ6កើតខែបថ្មាសាទឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី15ខែមិថុនាឆ្នាំ2026ពុទ្ធបរិស័ទជាច្រើនមានសទ្ធាជ្រះថ្លាក្នុងការបំពេញបុណ្យកុសលនិងថ្វាយបង្គំពុទ្ធស្ថាននានាក្នុងវត្តប្រាសាទស្រកកណាក់ចាស់ដែលបានអញ្ជើញមកពីគ្រប់មជ្ឈដ្ឋានដែលឡែកក្នុងថ្ងៃនេះរួមមានពុទ្ធបរិស័ទនៅភូមិពោរៀង ឃុំអូប្រាសាទស្រុកមង្គលបុរីនិងពុទ្ធបរិស័ទនៅភូមិប៉ោយសំរោងខេត្តបន្ទាយមានជ័យបានចូលរួមទ្រទ្រង់ការសិក្សារៀនសូត្ររបស់សាមណេរសិស្សទ្រទ្រង់ចង្ហាន់ព្រះសង្ឃនិងទ្រទ្រង់វិស័យកសាងនានានៅក្នុងវត្តដែលកំពុងតែជួបការខ្វះខាតដែកសាច់ស៊ីម៉ងថ្មព្រមទាំងសម្ភារៈផ្សេងៗទៀតសូមប្រគេនទូល ថ្វាយសម្ដេចព្រះតេជគុណអាយុដំលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកាគ្រប់រូបទាំងអស់ឲ្យបានជ្រាបថានៅក្រោមការដឹកនាំរបស់ព្រះធម្មាលង្ការមុនីច័ន្ទសុជុននៅក្នុងអារាមមួយនេះមានគោលការណ៍បីយ៉ាងធំធំគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យ គណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពោបួនប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសុខោបញ្ញាសាឧជ្ជយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ